Yo ខ្ញុំចង់គិតមកវាដើរតាមផ្លូវសិតតែអន្ទាក់រឿងរ៉ាវហូរហើយដែលខ្ញុំចង់លាក់មានក្មេង slow ត្រង់ម្នាក់ឈ្មោះភិរៈមុខកយូគេដឹងគេភ្ញាក់អហសក់កញ្ញាញ់គេឲ្យខ្ញុំទៅរះគេសួរប្រើថ្នាំអីបានកម្ពស់បាល់ទះខ្ញុំថាបិទមាត់អីចិត្តទៅចាំខ្ញុំប្រាប់ទៅនេះដំណើរតាមដំណងគ្មានទេចូលចិត្តចម្រៀងរត់ចេញក្រៅសាលាក៏អោសិស្សលេងទឹកភ្លៀងមិនសូវហ៊ានទៅណែតព្រោះខ្លាចអស់លុយស្បៀងសន្សំកោកាទុក SMS ទៅនាងនៅពេលមានឡានក្រុងខ្ញុំសប្បាយអស់ទាស់កាត់សិស្សពាក់កាសពេលនោះកាវ័យទៅលាស់ដាក់ពេញទីក្រុងព្រោះតែជើងរមាស់គ្មានឆ្នាំណាមកពោទេមកហូបម្ដាយខ្ញុំទាំងអស់តើមានអ្នកណាខ្លះមើលឃើញពេលអ្នកហត់តើមានអ្នកណាខ្លះទុកចោលសារសម្បុតតើមានអ្នកណាខ្លះចូលរួមគ្រីជូចត់តើមានអ្នកណាខ្លះដើរចេញព្រោះដឹងតែខ្លួនអត់រីធម្មសាច់តាន់តែស្អីក៏ហូបដែរឈប់រៀនធ្វើការសន្សំលុយឲ្យម៉ែកាយកូននៅក្រុងបេះដូងនៅស្រុកស្រែខួរក្បាលដាំដងត្រូវគេបោកដូចឆ្កែធ្វើជាកញ្ជះលុយតែស្អីក៏ហ៊ានធ្វើខ្ញុំបោះបង់ចោលជំរឿនមិនហ៊ានទាំងសាររើគំនិតខ្លីខ្លាំងពេកបងឲ្យព្រះជួយមើលមិនសូវចេះនិយាយស្ដីគេមិនឃើញទង្វើហើយខ្ញុំសម្រេចចិត្តផ្លាស់ប្ដូរខ្លួនឯងខទៅប៊ូប៊ីហើយជួយបានជាផែអាយុទៅ14ឆ្នាំខ្ញុំជួបរឿងតបែតម្រាំបានមួយបត់គឺវាមិនស្រួលដែរ Yo, you think it's a game ព្រោះជីវិតពិតវាខុសគ្នាមែនទេខ្ញុំគ្រាន់ចង់ធ្វើចម្រៀងឲ្យមិនគិតពី fame ឲ្យគេសប្បាយ Yes, I win the game ឲ្យគេលើកឲ្យខ្ពស់ That is not my plan ពីដើមមកយ៉ាងម៉េច And I still the same គេឲ្យប្រើល្បិចល្បិចអ្នកត្រឹមបោកក្មេងរេប្រាយកាយទៅជាខេបឬចាប់ដើមលេងមែនតើខ្ញុំចាប់ដើមធ្វើមែនតើខ្ញុំដាក់សំណេរផ្អែមខ្ញុំដកភាពអៀនខ្មាស់មកក្រវត្តក្រវៃស្រឡាញ់ស្អីដែលខ្លួនធ្វើទូកណ្ដោយកណ្ដៃហើយខ្ញុំប្រាប់មួយឃ្លាទៀតអ្នកនៅមានខ្លួនឯងដែលចាំគ្រប់គ្រងខ្លួនឯងទោះគេមើលមុខយើងម៉ៃហុយដូចផ្សែងយើងប្រាប់គេថាអញមិនចេះសំដែងហើយគុំប្រាប់គេចេះចោះបើមិនមែនម្ចាស់ខ្លែងបើមិនមែនម្ចាស់ខ្លែងទោះល្អយ៉ាងណាក៏មិនស្មើអាក្រក់មួយទោះអាក្រក់យ៉ាងណាក៏មិនឲ្យម្ដាយព្រួយទោះរងាចង់កកយកពពកធ្វើភួយទោះក្តៅរយៈមេឃក៏មិនឲ្យនរណាជួយពេលខ្លះអន់ចិត្តមិនចង់និយាយរឿងស្នេហ៍ព្រោះរឿងនេះគេជួបមិនខុសគ្នាពីយើងដែរបានត្រឹមសម្រក់តែភ្នែកអង្គុយមើលលោកខែផ្ដែផ្ដាំទៅមេឃឲ្យធម្មជាតិតាមថែហើយអ្វីសំខាន់បំផុតនឹងគឺការរាប់អានមានភាពស្មោះត្រង់គ្មានអ្វីរំខានតែយើងនេះវាត្រង់ពេកឪពុកមិនអាចសម្រាប់ការគិតឬការពិតវាខុសពីការប៉ាន់ស្មានណាហើយរអ៊ូតែឯងរហូតហើយដើរឆ្ងាយផ្ទះព្រោះខ្ញុំឆ្ងល់ដល់ហើយឈឺស្បើយឈឺស្បើយសាំវាលងស៊ាំហើយហើយ intro មកបទនេះដើម្បីស្វែងរកចម្លើយ។